ដំបូងនេះខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពជម្រាបសួរនេះខ្ញុំឈ្មោះឡុងសានលក្ខណាមកពីមហាវិទ្យាល័យច្បាប់ឆ្នាំទី2ខមេទី2នៃសាកលវិទ្យាល័យ BELTEI អន្តរជាតិថ្ងៃនេះផងដែរនាងខ្ញុំក៏ដូចជានិស្សិតដតីទៀតទទួលបានឱកាសទស្សនកិច្ចសិក្សានៅសាលាដំបូងរាជធានីភ្នំពេញនាងខ្ញុំបច្ចុប្បន្នសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលនាងខ្ញុំទទួលបានឱកាសក្នុងការទស្សនកិច្ចសិក្សានៅមុខជំនាញច្បាប់ដែលធ្វើឲ្យនាងខ្ញុំយល់ដឹងនៅមុខជំនាញច្បាប់ក៏ដូចជាសិក្សាបន្ថែមទៀតនៅមុខជំនាញនេះផងដែរក៏ដូចជាមើលឃើញជាក់ស្ដែងនៅការកាត់ក្តីក៏ដូចជាការអនុវត្តជាក់ស្ដែងផងដែរជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់សាកលវិទ្យាល័យ BELTEI អន្តរជាតិដែលបានរៀបចំទស្សនកិច្ចសិក្សានេះឡើងដើម្បីឲ្យរូបនាងខ្ញុំក៏ដូចនិស្សិតដទៃទៀតទទួលបានឱកាសសិក្សារៀនសូត្របន្ថែមទៀតដើម្បីយកការសិក្សារៀនសូត្រយកទៅអភិវឌ្ឍខ្លួនបន្ថែមដើម្បីអភិវឌ្ឍខ្លួននៅក្នុងការសិក្សារបស់នាងខ្ញុំសូមអរគុណBELTEI International University, the future of global leaders.